ខ្ញុំសូមគោរពជំរាបសួរហើយក៏សួស្តីអ្នកនាងខ្ញុំឈ្មោះស៊ីងហ្គីម៉េមកពីក្រុមទី2ដែលមានសមាជិកជាមួយអ្នកហើយពួកយើងទាំងអស់គ្នាបច្ចុប្បន្នជាអ្នកជំនាញទី2ជំនាន់ទី10នៃវិទ្យាស្ថានអ្នកដែលមានថតនៅក្នុងនេះដែលហៅកាត់ថា IFA ហើយក្នុងថ្ងៃនេះផងដែរពួកយើងក៏ជាមានជាសំណាក់ផ្លាមែនតើអ្នកបានលើកឡើងមកចែកមេរៀននិងបទមួយដែលធៀបបទនោះគឺជា ប្រធានបទរបស់យើងមកស្វែងយល់ព័ត៌មានលម្អិតអំពីការជំនាញ AI ជំនាញសិនពីដើមនេះថាបន្តពីមានការដាក់អត្រាប្រាក់នៃ AI មកសូវគឺវិស័យគឺមានការរីកចម្រើនជាមុនដែលមាន AI ជំនាញចំនួនហើយចំពោះអាជីវកម្មក៏ដូចគ្នាដែរការប្រើប្រាស់នៃ AI ផ្សេងៗបានជួយសម្រួលដល់អាជីវកម្មក៏ដែរមានដូចជាការប្រមូលទិន្នន័យការវិភាគទិន្នន័យនិងCommunication ជាងលេខទៅមកជំនាញទី1ដែលនិយាយអំពី AI for business communication ជំរាបសួរអ្នកខ្ញុំមកសំណងតៃហើយនៅក្នុងថ្ងៃនេះខ្ញុំនឹងបកស្រាយអំពីចំណុច AI for business communication នៅពេលបច្ចុប្បន្ននេះ AI គឺកំពុងតែបានផ្លាស់ប្តូរ business communication ឲ្យកាន់តែមានភាពងាយស្រួលរហ័សការងារប្រកបដោយភាពត្រឹមត្រូវនិងប្រសិទ្ធភាពជាងមុន វាគឺពិតជាល្អខ្លាំងមែនតើដែលម្ចាស់អាជីវកម្មក៏ប្រើប្រាស់ឆាតបតដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់អតិថិជនដែលធ្វើឲ្យសេវាកម្មរបស់គាត់កាន់តែរហ័សជាងមុនដល់ភាពងាយស្រួលទៅដល់អតិថិជនផងដែរជុំមកដល់ចំណុចទី2នេះខ្ញុំនឹងនិយាយអំពី video conferencing វិញម្ដងដែលវាគឺពិតជាបានជួយកាត់បន្ថយនៃការធ្វើដំណើរវែងឆ្ងាយរបស់ម្ចាស់អាជីវកម្មជាមួយនឹង នៅវិនិយោគទុនតែក្នុងនឹងក្រៅប្រទេសដោយដូរជាការណាត់ជួបតាមរយៈការធ្វើជាវីដេអូខល ដូចជាតាមរយៈ Google Meet, Zoom, Microsoft Teams ជាដើមដែលនៅក្នុង app ទាំងបីនេះគឺវាសុទ្ធសឹងតែមាន AI ដើម្បីជួយ support ទៅលើ transcription និង language translation ដែលធ្វើឲ្យ business communication របស់យើងនោះគឺកាន់តែមានប្រសិទ្ធភាពខ្ពស់ជាងមុន ដែលធ្វើឲ្យក្រុមហ៊ុនរបស់យើងសម្រេចនូវគោលដៅជាច្រើនដើម្បីឆ្ពោះទៅរកភាពជោគជ័យនៃអនាគតពីសួរនាងឈ្មោះស៊ីងសួរសុផុតហើយនាងញ៉ាំបានទេអំពី AI for writing with the report ជាការពិតណាស់អ្នកនាងបានស្គាល់ AI ទៅជាឧបករណ៍មួយដែលសំខាន់ក្នុងអាជីវកម្មជាពិសេសនៅពេលដែលយើងនិយាយអំពីដំណាក់ការទេរបាយការណ៍ AI ជួយសម្រួលដល់ការវិភាគការរហ័សនៅទិន្នន័យធំៗនិង ជាមួយនឹងខ្ញុំសូមដាក់នៅនិយាយពីបញ្ហាប្រឈមធំៗចំនួន3នៅពេលដែលយើងកំពុងធ្វើការនេះទី1ហានិភ័យផ្នែកសន្តិភាពវាក៏ជាបញ្ហាប្រឈមមួយដែលធ្វើឲ្យវាធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតមនុស្សយើងនៅពីការអនុញ្ញាតជីវិតទី2គឺការបង្អែកបង្ពេញទៅលើ AI វាក៏ជាបញ្ហាប្រឈមមួយដែរដែលធ្វើឲ្យប៉ះពាល់សុខភាពនៅក្នុងការធ្វើពិនិត្យនិងប៉ះពាល់សមត្ថភាពនៅក្នុងការវិនិច្ឆ័យនៅទី3គឺគុណភាពទិន្នន័យ
tên là đấy nó cứ bị tập bình linh như là có khi khô khó ngay chắc là khó tại dân tù bán của Việt Nam. Video របស់ពួកយើងត្រូវបានបញ្ចាំសូមអរគុណ.